OK ឥឡូវបងប្អូនមកហាត់អូសបាល់ធ្ងន់មួយលោកគ្រូណាអូសបាល់ធ្ងន់ចំហយើងឈរដូចអូសបាល់ស្រាលឈរដូចគ្នាអញ្ចឹងចំហយើងឈរគឺយើងថែជើងណាគឺគ្រូវាយដៃឆ្វេងជើងស្ដាំទៅមុខបន្តិចជើងឆ្វេងនៅក្រោយបន្តិចហើយយើងកញ្ជើងហើយនៅពេលយើងប្រេយើងអាចរៀងអោនទៅមុខបន្តិចហើយតម្លាក់ដៃដូចគ្នាអញ្ចឹងនៅពេលដែលបាល់ធ្ងន់បាល់មកវាមានអូសមានពីររបៀបរបៀបទី1គឺយើងអូសស្ទូចឡើងស្ទូចឡើងមានយើងអូសពីក្រោមបាល់អូសពីក្រោមបាល់ស្ទូចឡើងអូសស្ទូចឡើងរបៀបមួយទៀតគឺយើងអូសបាញ់ទៅមុខអូសបាញ់ទៅមុខយើងអាចអូសរៀងពីក្រោយបាល់ហើយចំរៀងខាងលើបាល់គឺយើងអូសបាញ់ទៅមុខហ្មងអូសបាញ់ទៅមុខចេះអាមួយយើងអូសឡើងអាមួយយើងអូសបាញ់អញ្ចឹងថ្ងៃហ្នឹងយើងហាត់របៀបអូសពីរហ្នឹងណាយើងហាត់អូសរបៀបពីរហ្នឹងសម្រាប់បាល់ធ្ងន់មានថាចំហឈរដូចគ្នាយើងអូសបាល់ធ្ងន់យើងអូសស្ទូចយើងអូសពីក្រោមនេះពីគូតក្រោមនិងខាងក្រោយបាល់ហ្នឹងអូសកញ្ឆក់ឡើងមកអានេះកញ្ឆក់ឡើងឆក់ឡើងយ៉ាងហ្នឹងបាល់អូសបាល់ស្ទូចធ្ងន់មួយទៀតអូសបាល់ធ្ងន់ដែរតែអូសបាញ់នៅមុខគឺយើងអូសពីក្រោយខាងលើវាពីក្រោយខាងលើបាល់វិញអានេះទៅអញ្ចេះវិញណានេះទៅអញ្ចេះវិញញាក់ដូចគ្នាអញ្ចឹងមួយឡើងលើមួយទៅមុខ OK ហ្នឹងហើយអញ្ចឹងថ្ងៃនេះអូសពីររបៀបយើងចាប់ផ្ដើមដំបូងចាប់ដើមដំបូងយើងអូសអូសស្ទូចសិនអូសស្ទូចបានអូសពីក្រោមនៅពីក្រោមពីក្រោយបាល់អូសឡើងលើឥឡូវយើងចាប់ផ្ដើមណាយើងអូសតាមលោកគ្រូហើយវាធ្លាក់យើងអូសឡើងចេះយើងអូសឡើងយើងអូសឡើងស្ទូចឡើងទម្លាក់ដៃស្ទូចឡើងស្ទូចឡើងណាស្ទូចឡើងហ៎អញ្ចឹងអានេះបាល់ស្ទូចគឺយើងអូសពីក្រោមពីក្រោមពីក្រោមនិងពីក្រោយបាល់ឡើងលើទម្លាក់អូសឡើងទម្លាក់អូសឡើងហ្នឹងហើយអញ្ចឹងយើងមើលទៅទៀតយើងអូសអូសរបៀបអូសទី2របៀបអូសទី2គឺយើងអូសបាល់ធ្ងន់ដូចគ្នាតែយើងបាញ់ទៅមុខវិញបាញ់ទៅមុខឲ្យបាញ់កកិតពីក្រោយនិងខាងលើបាល់វិញកកិតពីក្រោយខាងលើបាល់អាហ្នឹងអូសបាញ់ទៅមុខអាហ្នឹងអូសបាល់ធ្ងន់ណាអញ្ចឹងអានេះយើងអូសរបៀបអូសទី2យើងអូសពីក្រោយនិងពីលើអូសបាញ់ទៅមុខណាឆាបលោតមកឆាបហ្មងអានេះណាឆាបទៅមុខពីក្រោយពីលើបាល់ឆាបទៅមុខហ្មងណាអូសបាញ់ទៅមុខ OK ចឹងអានេះអូសបាញ់ទៅមុខមែនវារៀងនេះរៀងសើដីទៅវាអូសទៅរៀងធ្លាក់ចុះទី2យើងអូសបាញ់ទៅមុខណាយើងអូសបាញ់ទៅមុខសារទៀតប្រេយាបាញ់ទៅមុខបាញ់ទៅមុខណាបាញ់ទៅមុខអូសស្ទូចអូសស្ទូចអូសស្ទូចស្ទូចយោងឡើងយោងឡើងអូសបាញ់អូសបុកទៅមុខអូបុកអូបុកអូបុកណាអូបុកយើងញៀវមកក្រោយអូសទៅមកព្រោះនេះស្ទូចយើងនឹងតម្លាក់បន្តិចយើងតម្លាក់បន្តិចនេះស្ទូចអូបុកអូបុក OK អញ្ចឹងអានេះគឺជារបៀបអូសបាល់ធ្ងន់អូសបាល់ធ្ងន់អូសពីរបៀបដែលយើងប្រើជាទូទៅយើងអូសពីរប្រភេទហ្នឹងអូសស្ទូចឡើងឬយើងអូសបាញ់ទៅមុខណាហើយនៅមានមួយទៀតយើងអូសរៀងកែវអញ្ចឹងអាហ្នឹងសម្រាប់បាល់កោងអាហ្នឹងចាំយើងលើកហាត់ក្រោយទៀតអញ្ចឹងណាអញ្ចឹងអានេះយើងហាត់ពីរប្រភេទហ្នឹងសម្រាប់អូសបាល់ធ្ងន់ណា OK ជួបគ្នាវីដេអូក្រោយទៀតអរគុណ